ថ្វាយបង្គំចម្រើនពរញោមអ្នកមិនទាន់ដេកអ្នកចូលរួមមើលមុននឹងសម្រាប់អស់គ្នាអឺមានកំណត់អ្នកបុរាណមួយចំនួនយកមកចែកម្លែកនឹងការយល់ឃើញផ្នត់កំណត់ផ្នត់កំណត់របស់មនុស្សពីមុនហើយយកមកចែកម្លែកញោមពិចារណាមើលដល់គ្នាមានញោមអ្នកស្គាល់គ្នាគាត់ពេលដែលគាត់មានបុត្រតែបុត្រតែកូនរបស់គាត់មិនទាន់កើតគាត់ឲ្យអាត្មាដាក់ឈ្មោះឲ្យដាក់ឈ្មោះបែបនេះបែបនោះញោមដឹងហើយហេតុអីបានជាមនុស្សពីមុនណាមនុស្សពីមុនក្នុងទីនេះអាត្មាមិនលើកពីខ្មែរអញ្ចឹងទេលើកពីសម័យពុទ្ធកាលទេចុះនៅពេលនេះគេដាក់ឈ្មោះមនុស្សម្នាក់ណាគេមិនមែនដាក់ឲ្យតបានទេញោមគេមិនមែនដាក់ឈ្មោះកូនឲ្យតបានទេតើមានប្រយោជន៍អីនៃការដាក់ឈ្មោះដល់កូនឈ្មោះរបស់មនុស្សម្នាក់កូនរបស់ញោមនោះក៏សិនបើយើងដាក់វាឲ្យមានប្រយោជន៍គឺកើតប្រយោជន៍ដែរណាតែបើយើងមិនយកចិត្តទុកដាក់វាទេវាមិនទៅបំផ្លាញស្អីណាស់ណាទេប៉ុន្តែវាអត់ជាប្រយោជន៍ខ្ញុំដឹងហើយមនុស្សពីដើមនៅពេលដែលគេត្រូវការដាក់ឈ្មោះទៅលើកូនគេផ្ដោតទៅលើខ្លឹមសារមួយដែលវាសំខាន់ដែលជាមង្គលដែលមានប្រយោជន៍ហើយបានគេដាក់ដែលវាខុសពីការដាក់ឈ្មោះរបស់មនុស្សខ្លះគាត់ដាក់ឲ្យតែបានបានណាកូនរបស់គាត់កើតមកហៅឲ្យតែបានបានកូននៅស្រុកខ្មែរយើងអាសុកអាសៅអាចិត្តអានេះអានោះអញ្ចឹងដាក់ឲ្យតែបានទៅអាកអាខអាងអញ្ចឹងវាមិនជាការខុសឲ្យតោះអីទេការដាក់ឈ្មោះប៉ុន្តែឈ្មោះរបស់ក្មេងបើសិនបើញោមដាក់វាឲ្យមានខ្លឹមសារមានប្រយោជន៍ណានៅពេលដែលក្មេងនោះវាធំឡើងវាអាចនឹងមានទំនោរជីវិតរបស់វាដូចខ្លឹមសារវាអញ្ចឹងនៅលើលោកហ្នឹងអត្ថន័យនៃឈ្មោះមានពីរបែបឈ្មោះមួយប្រភេទដែលដាក់ទៅហើយគឺវាសមនឹងខ្លឹមសារពិតបើភាសាបាលីគេឲ្យឈ្មោះថាអនុវត្តនាមឈ្មោះដែលដាក់ទៅហើយនឹងគឺសមនឹងខ្លឹមសារពិតមកអាត្មាលើកតួយ៉ាងដូចឈ្មោះរបស់ព្រះអញ្ចឹងនៅក្នុងភាសាបាលីឈ្មោះរបស់ព្រះសម្ពុទ្ធឧទាហរណ៍ពាក្យថាសត្ថាទេវមនុស្សសាណាំងណាខ្ញុំសូនអិតិបិសោភគវាអរហង្គសម្មាសម្ពុទ្ធោមួយជួរនោះសក់ឈ្មោះរបស់ព្រះហើយណាញោមភគវាអរហង្គសម្មាសម្ពុទ្ធោសត្ថាលោកវិទូមួយណាក៏ឈ្មោះរបស់ព្រះដែរហើយរាល់ឈ្មោះនីមួយនីមួយគឺមានខ្លឹមសារបកស្រាយយ៉ាងល្អិតល្អន់ហើយរាល់ខ្លឹមសារទាំងអស់នោះសិតតែមានពិតនៅក្នុងពុទ្ធប្រភេទឈ្មោះឯណាដែលដាក់ទៅឲ្យសមនឹងខ្លឹមសារពិតអានោះគេឲ្យឈ្មោះថាអនុវត្តនាមឧទាហរណ៍ថាមនុស្សនឹងល្អអញ្ចឹងឈ្មោះរបស់គាត់ដែលដាក់ហ្នឹងគឺដាក់ឲ្យសមនឹងមនុស្សហ្នឹងមកមនុស្សហ្នឹងឆ្លាតឈ្មោះដែលដាក់ទៅគឺសមនឹងហ្នឹងមកអ្នកនេះមនុស្សមានមេត្តាច្រើនឈ្មោះដែលគេដាក់ទៅគេរកពាក្យណាដាក់ទៅឲ្យសមនឹងឈ្មោះហ្នឹងទៅមកអានេះគេឲ្យឈ្មោះថាអនុវត្តនាមឧទាហរណ៍ដូចពាក្យថាពុទ្ធណាអាត្មាលើកឈ្មោះពុទ្ធដូចពាក្យថាសត្ថាអញ្ចឹងហេតុអីបានជាឈ្មោះរបស់ព្រះសម្ពុទ្ធគេហៅថាព្រះអង្គថាព្រះសត្ថាដែលសារពាក្យថាសត្ថាហ្នឹងតំណាងឲ្យគ្រូហើយព្រះអង្គពិតជាគ្រូរបស់គេមែនគ្រូរបស់ទេវតានិងមនុស្សទាំងឡាយណាអ្នកណាក៏ទុកពុទ្ធជាគ្រូដែរព្រហ្មលោកក៏ទុកពុទ្ធជាគ្រូទេវតាទាំងឡាយក៏ទុកពុទ្ធជាគ្រូសត្វនៅក្នុងចក្រវាឡដតីក៏ទុកពុទ្ធជាគ្រូមនុស្សយើងក៏ទុកពុទ្ធជាគ្រូហើយព្រះអង្គសមជាគ្រូរបស់គេមែនអញ្ចឹងបានគេឲ្យឈ្មោះថាសត្ថាភគវាអញ្ចឹងឈ្មោះរបស់ព្រះហេតុអីបានគេហៅព្រះថាភគវាអញ្ចឹងព្រោះពាក្យថាភគវាហ្នឹងតំណាងឲ្យអ្នកកាច់បំបាក់កិលេសភាសាបាលីណាភគៈហ្នឹងអាចថាអ្នកកាច់បំបាក់នៅកិលេសបានហើយវាសមការពិតអញ្ចឹងពាក្យថាភគវាហ្នឹងក្នុងន័យមួយទៀតក្នុងន័យថាអ្នកចែកចំណែកបុណ្យដល់សត្វស្មើគ្នាព្រោះព្រះសម្ពុទ្ធព្រះអង្គមិនមែនជាអ្នកមានអគតិធម៌ដូចយើងណាដូច្នេះមិនថាសត្វតូចសត្វធំអ្នកមានស័ក្តិអ្នកមានយុះអ្នកជាស្អីមកពីណាក៏ដោយបើព្រះអង្គប្រាថ្នានឹងឲ្យប្រយោជន៍ហើយបើអាចជួយបានពុទ្ធឲ្យហើយអត់មានភាពលំអៀងស្បីតែបន្តិចណាដែលបើខុសពីយើងឧទាហរណ៍ថាបើញោមជាមនុស្សចិត្តល្អក្នុងសង្គមក៏ដោយប៉ុន្តែយើងវានៅសារជាតិមួយដែលថានៅនេះកូនអញនៅនេះញាតិអញវានៅមាននៅខ្លះនៅនេះជានរណាអីចឹងដូច្នេះប្រយោជន៍របស់យើងដែលសាយទៅវាអាចថាចំពោះនៅនេះបន្តិចជាងនៅនេះនៅនេះច្រើនជាងនៅនេះវានៅមាននៅខ្លះសម្ពុទ្ធអត់ចឹងទេផ្លូវអារម្មណ៍របស់ពុទ្ធចំពោះកូនរបស់ព្រះអង្គហើយនឹងភិក្ខុទេវទត្តអ្នកបន្ទោសស្រាយពីហ្នឹងប្រព័ន្ធគ្នាត ទឹកមេត្តាដែលមានគឺស្មើទៅអញ្ចឹងតែយើងអាចធ្វើយ៉ាងបានទេដោយសារព្រះសម្ពុទ្ធជាអ្នកឲ្យនៅចំណែកបុណ្យដល់សត្វស្មើគ្នាអញ្ចឹងបានគេហៅព្រះអង្គថាភគវីអញ្ចឹងទៅអ្វីដែលអាត្មានិយាយនឹងចង់និយាយថាឈ្មោះមួយប្រភេទលើលោកពេលដែលគេដាក់គេដាក់ឲ្យសមខ្លឹមសារពិតឧទាហរណ៍ថាកូនរបស់ញោមនឹងកើតមកញោមដាក់ឈ្មោះចម្រើនកូនវាចម្រើនមែនញោមដាក់ឈ្មោះកូននឹងប្រកបដោយមេត្តាកូនវាមានមេត្តាមែនញោមដាក់ឈ្មោះថាកូននឹងពាក្យនឹងមានន័យថាល្អកូនវាល្អមែនតែនៅខ្លះអត់ទេឈ្មោះរបស់គាត់និយាយវាពិសេសប៉ុន្តែវេទនារបស់គាត់ផ្ទុយសុទ្ធសាធឪពុកម្ដាយខ្មែរយើងដាក់ឈ្មោះកូនឲ្យតែបានបានទេតាមភូមិអាត្មាដាក់ឈ្មោះតាមដាក់ឈ្មោះកូនតាមរឿងថៃកើតតន់រឿងថៃយកកូនដាក់ឈ្មោះរឿងថៃទៅដល់ពេលក្រោយមកនាំគ្នាមើលរឿងកូរ៉េដាក់កូនដាក់ឈ្មោះកូនបែបកូរ៉េមកមានទេភូមិញោមដាក់ឈ្មោះកូនបែបថៃអឺមានញោមអ្នកស្គាល់គ្នាគាត់មិនទាន់ប្រសូតបុត្រទេគាត់មានកហើយគាត់សូមឲ្យអាត្មាដាក់ឈ្មោះឲ្យគិតគិតទៅវាមានប្រយោជន៍ដែរញោមដឹងហើយទំនៀមរបស់ពុទ្ធសាសនិកសម័យព្រះនៅពេលដែលស្ត្រីគាត់ចាប់ផ្ដើមប្រាថ្នាបុត្រណាចាប់ផ្ដើមប្រាថ្នាបុត្រនៅពេលនោះគេតែងនិមន្តភិក្ខុសង្ឃទៅដើម្បីថ្វាយចង្ហាន់ហើយគេប្រារព្ធអចេតនាប្រាថ្នាបុត្រហ្នឹងដើម្បីនិមន្តលោកសម្ដែងធម៌អត់មានកិច្ចអីទេអត់មានកិច្ចដូចយើងអញ្ចឹងបានមុនមុនលោកទៅទេគ្រាន់តែចង់បានបុត្រណាគ្រាន់តែតាំងចិត្តប្រាថ្នាបុត្រហ្នឹងប្រារព្ធហេតុហ្នឹងនិមន្តលោកទៅសម្ដែងធម៌អត់ម្ដងពុទ្ធសាសនិកណានេះអាត្មានិយាយតែពុទ្ធសាសនិកទេមិននិយាយឥណ្ឌាទូទៅទេត្រង់ចំណុចនេះបើយើងរៀនសូត្រល្អដែរតាខ្ញុំផ្ទះយើងបាច់មានកម្មវិធីទេគ្រាន់តែប៉ងប្រាថ្នាបុត្រណាពួកធម្មតាត្រង់ហ្នឹងហៅមិនបានទេមនុស្សប្រាថ្នាបុត្រក៏ប្រាថ្នាដែរគ្រាន់តែមានចេតនាប្រាថ្នាកូនចង់បានកូននិមន្តលោកទៅប្រគេនចង្ហាន់និមន្តលោកទៅសម្ដែងធម៌ម្ដងឃើញទេដល់ពេលមានពេលខ្លះគ្រាន់តែមានការយល់សពខ្ញុំស្គាល់ការយល់សពណាយល់សពឃើញនេះខ្លះឃើញនោះខ្លះគ្រាន់តែយល់សពខ្លះហ្នឹងមិនសុបាយចិត្តឬសុបាយចិត្តប្រារព្ធហេតុនៃការយល់សពហ្នឹងនិមន្តលោកទៅសម្ដែងធម៌ម្ដងទៀតពីរបាត់ហ่ะដល់ពេលចាប់ផ្ដើមចាញ់គោភាសាខ្មែរយើងថាចាញ់គោណាពេលមានគោហើយគាត់ចាញ់គោណាគាត់ចាប់ហូបនេះហូបនោះចឹងប្រារព្ធហេតុហ្នឹងនិមន្តលោកភិក្ខុសាមណេរទៅផ្ទះគាត់ហើយនិមន្តសម្ដែងធម៌ម្ដងទៀត3ដងបាត់មិនមែនដូចស្រុកយើងទេស្រុកយើងចង់សម្ដែងធម៌ស្ដាប់តើមានខ្មោចងាប់ហ្នឹងណាខាងភូមិអាត្មាបើអាត្មាអាថាទៅវាដូចជាលើកខ្លួនអាត្មាព្រោះធម្មកថាមួយដែរតែអញ្ចឹងណាបើមិនសូវបានទៅទេសនាតាមភូមិភូមិទេអ្នកភូមិអាត្មាការស្ដាប់ធម៌របស់គាត់លុះតែមានអ្នកស្លាប់ពួកស្លាប់ទៅគេធ្វើបុណ្យ100ថ្ងៃ7ថ្ងៃហ្នឹងអាបុណ្យអញ្ចឹងมันមានលោកទេសនាឬក៏យូរយូរកូនណាគេនឹកឃើញធ្វើបច្ច័យ4ម្ដងទៅទើបមានលោកទេសនាខ្ញុំគិតមើលវាមិនងាយបានលោកទេណាដូច្នេះទោះបីថាមានធម្មកថានៅវត្តគាត់ណាក៏មិនដែលបានស្ដាប់ធម៌ដែរប៉ុន្តែបើយើងទៅកលេចមើលពីទម្លាប់ដ៏ល្អរបស់ពុទ្ធសាសនិកពីមុនគេមិនចាំបាច់មានកិច្ចអីទេស្ត្រីមានកហ្នឹងគ្រាន់តែចាញ់កហ្នឹងក៏និមន្តលោកទៅសម្ដែងធម៌ដែរប្រារព្ធហេតុចាញ់កហ្នឹងដល់ពេលគេកើតកូនថាកើតកូននោះស្រួលស្ដាប់ប្រសូតណាកូនគេកើតហ្នឹងគេនិមន្តលោកទៅថ្វាយទៀតទៅស្ដាប់ធម៌ម្ដងទៀតបដោតលើការសម្ដែងធម៌ម្ដងទៀត2 4ណាខ្ញុំគិតមើលដល់ពេលកូនហ្នឹងកើតមកភ្លាមទម្លាប់របស់គេនេះស្មាននិយាយទម្លាប់គេពីមុននេះគេមិនទាន់ដាក់ឈ្មោះទេគេកំណត់យ៉ាងហោច7ថ្ងៃថយទៅ7ថ្ងៃក្រោយបានគេដាក់ឈ្មោះអាថ្ងៃដាក់ឈ្មោះហ្នឹងប្រារព្ធកិច្ចនៃការដាក់ឈ្មោះនិមន្តលោកទៅសម្ដែងធម៌ម្ដងទៀតប្រហែលដងហើយ5ណាថ្ងៃដាក់ឈ្មោះគេឲ្យឈ្មោះថានាមកហនពិធីនាមកហនតិបសេនៅក្នុងថ្ងៃដាក់ឈ្មោះហ្នឹងពុទ្ធសាសនិកបាននិមន្តភិក្ខុសាមណេរទៅថ្វាយចង្ហាន់តិចតួចទៅគ្មានធ្វើកិច្ចអីធំដុំទេក៏និមន្តលោកសម្ដែងធម៌ម្ដងទៀតវា5ដងមកហើយដល់ពេលបើកូននឹងជាកូនស្រីណាកូននឹងជាកូនស្រីដល់ថ្ងៃចុះតិចព្រោះពីដើមគេមានអាទម្លាប់ចុះតិចចុះកវលណាខ្មែរយើងក៏មានដែរពីមុនឥឡូវហ្នឹងគេចុះកវលអត់ទេមិនដឹងទេថ្ងៃចុះកវលហ្នឹងប្រារព្ធកិច្ចពិធីហ្នឹងនិមន្តលោកទៅសម្ដែងធម៌ស្ដាប់ធម៌ម្ដងទៀត6ដងបាត់ហើយគិតមើល6ដងដល់ពេលរើសគូឲ្យកូនកាកូននោះណាគេហៅថាអាពាហពិពាហ្នឹងភាសាបាលីអាវាហវិវាហឥឡូវអាត្មាបកស្រាយពាក្យខ្មែរខ្ញុំស្ដាប់តិចអាវាហវិវាហអាវាហហ្នឹងនាំមកភាសាបាលីនាំមកវិវាហនាំទៅព្រោះពីដើមចេះពីដើមបើនិយាយស្រួលស្ដាប់ថាមនុស្សស្រីនៅស្រុកឥណ្ឌាសម័យព្រះហ្នឹងពេលដែលកូនកន្លោះណាចង់បានណា កូនប្រឡោះណាចង់បានកូនក្រមុំគេប្រើឪពុកម្ដាយគាត់ឲ្យទៅដណ្ដឹងកូនក្រមុំគេនោះប៉ុន្តែយកកូនក្រមុំគេនោះមកនៅក្នុងផ្ទះបរោះវិញទៅដណ្ដឹងគេយកមកហើយយកកូនក្រមុំគេនោះមកនៅក្នុងផ្ទះខ្លួនបើចំម្ដាយក្មេងល្អក៏ស្រួលចិត្តទៅបើចំម្ដាយក្មេងមិនល្អទេកូននោះក៏វេទនាទៅអានេះគេឲ្យឈ្មោះថាអាវិហៈប៉ុន្តែបើយើងនាំកូនត្រឡប់ខាងយើងទៅគេវិញគេហៅថាវិវិហៈអាវិហៈនាំមកវិវិហៈនាំទៅប៉ុន្តែនិយាយក្រោយមកវាបង្កើតច្បាប់មនុស្សស្រីទៅជាដណ្ដឹងមនុស្សប្រុសម្ដងវាទៅយ៉ាងវិញស្រីហ្នឹងទៅដណ្ដឹងមនុស្សប្រុសវិញអាវិហៈវិវិហៈវាមានទៅយ៉ាងយើងភាសាខ្មែរយើងយើងយកវជាពនោះយើងអានអាពាពិពាបើភាសាបាលីអាវិហៈវិវិហៈនោះនៅថ្ងៃអាពាពិពាហ្នឹងពុទ្ធសាសនិកពីមុនគេនិមន្តលោកទៅសម្ដែងធម៌ម្ដងទៀតអើធម្មតាការគេធ្វើអីធ្វើទៅតាមប្រពៃណីវិពុជសាសណាមានរាប់មានជារឿងខ្លះប៉ុន្តែក្នុងនាមជាពុទ្ធសាសនិកគេមានធម្មទេសនាដែរធម្មទេសនាហ្នឹងគឺជាផ្នែកមួយនៃកម្មវិធីរបស់គេមកមិនដែលចោលទេចម្លែកអត់ញោមយើងសប្ងៃដែលរៀបការមានម៉ានអ្នកដែលនិមន្តលោកទៅទេសនាឬនិមន្តលោកទៅឆាន់បាំងស្កូលស្អីស្អីនោះវាធម្មតាទេកាលណាក៏មានដែរប៉ុន្តែយកលោកទៅទេសនាណាគឺអត់មានទេកម្រឃើញថាប្រហែលគ្រួសារទេថាអាត្មាសពប្រទេសមកនៅតាមពិតទៅការនិមន្តលោកទៅសម្ដែងធម៌គួរតែធ្វើគ្រប់គ្នានៅក្នុងកម្មវិធីការពុទ្ធសាសនិកពីមុនគេធ្វើយ៉ាងដែរអត់មានខុសអីទេណាការហ្នឹងនិមន្តលោកសម្ដែងធម៌ម្ដងទៀតថ្ងៃក្រោយមកដេកមិនស្រួលគាត់តែយល់សពនិមន្តលោកសម្ដែងធម៌ម្ដងទៀតអ្វីដែលអាត្មារៀបរាប់ចង់និយាយថាទំនៀមទម្លាប់ដ៏ល្អរបស់គេវាកើតទៅជាការចំណេញក្នុងការផ្សារភ្ជាប់ខ្លួនជាមួយនឹងសាសនាមិនចាំបាច់តដល់ស្លាប់មិនចាំបាច់ត100ថ្ងៃស្អីចឹងទេគ្រាន់តែប្រសូតបុតហ្នឹងមុនផ្ដើមតាំងពីចាញ់តាំងប្រាថ្នាបុតដេកយល់សពមានគួរចាញ់គួរប្រសូតដាក់ឈ្មោះកូនចុះទៅជាឲ្យកូននិមន្តលោកសម្ដែងធម៌រហូតឡែកទេតែយើងអត់ទេណាហើយដែលបានអាត្មាត្រូវបើនិយាយរឿងនឹងវិញព្រោះអាត្មាស្គាល់ញោមអ្នកស្គាល់គ្នាហើយគាត់និមន្តទៅសម្ដែងធម៌ប្រារព្ធការដាក់ឈ្មោះកូនគាត់ចាប់ផ្ដើមឃើញរូបភាពហ្នឹងណាប៉ុន្តែប្រហែលលោកចៅអង្គខ្លះប្រហែលមិនតែទេខ្ញុំកណាដូចពីរដងទៅហើយពាក់ព័ន្ធនឹងរឿងថាគេមានគាត់អត់មានកិច្ចអីទេគឺគេនិមន្តលើកទៅសម្ដែងធម៌ហ្មងឥឡូវចាប់ផ្ដើមមានទី3មានញោមគាត់ស្គាល់គ្នាណាគាត់ប្រាថ្នាឲ្យដាក់ឈ្មោះឲ្យកូនគាត់ហើយនៅពេលដែលកូនគាត់កើតគាត់និមន្តលើកទៅសម្ដែងធម៌ទៀតអាត្មាចេះគិតថាបើសិនបើធ្វើបែបហ្នឹងច្រើនទៅច្រើនទៅវាអាចនឹងកើតទៅជាទម្លាប់មួយពុទ្ធសាសនិកខ្មែរអត់ចាំបាច់មានកិច្ចអីធំទេគ្រាន់តែកើតកូនគាត់និមន្តទៅសម្ដែងធម៌ដែរយកមកការដាក់ឈ្មោះបើសិនបើយើងដាក់ឈ្មោះឲ្យមានអត្ថន័យមានខ្លឹមសារណាវាធ្វើឲ្យក្មេងម្នាក់ដែលកើតអំពីយើងនឹងដែលបានទទួលឈ្មោះបែបហ្នឹងវាចេះតែមានអារម្មណ៍ថាខ្លួនវាត្រូវតែចឹងមនុស្សពីតូចមកបើសិនបើពុកម៉ែវាប្រាប់ថានៃកូនឯងដាក់ឈ្មោះនេះកូនឯងមានន័យបែបនេះណាឧទាហរណ៍ដាក់ឈ្មោះថាមโนសាចឹងចុះណាមโนសាវាថាមโนសាហ្នឹងមានន័យថាចិត្តរបស់អ្នកហ្នឹងវាល្អប្រពៃចឹងក្មេងម្នាក់ដែលដែលពុកម្ដាយគាត់ដាក់ឈ្មោះអញ្ចឹងហើយធ្លាប់បានប្រារព្ធកម្មវិធីដាក់ឈ្មោះឲ្យគាត់អញ្ចឹងហើយប្រាប់ថាកូនឯងត្រូវមានចិត្តបែបហ្នឹងវាចេះតែព្យាយាមបង្វែរនៅជីវិតរបស់វាហ្នឹងឲ្យស្របជាមួយនឹងខ្លឹមសារនៃពាក្យហ្នឹងនៅពេលដែលវាចាប់ផ្ដើមធ្វើអ្វីមួយដែលមិនសមនឹងអត្ថន័យបែបហ្នឹងវាមានអារម្មណ៍ថាខ្ទាស់ព្រោះហេតុអីព្រោះខ្លួនឯងមានឈ្មោះថាជាមនុស្សល្អដល់ពេលទៅធ្វើស្អីដែលផ្ទុយពេលហ្នឹងវាដូចជាប្រឆាំងជាមួយនឹងការពិតមួយអញ្ចឹងដូចជាមានស្អីមួយទៅដំវាអញ្ចឹងហើយនេះអាត្មានិយាយពីប្រយោជន៍នៃការដាក់ឈ្មោះដល់ពេលយើងដាក់ឈ្មោះកូនឲ្យទៅបានអាសុកអាសៅអាពៅអានាមអាវ៉ាអញ្ចឹងយកអាចចិត្តទៅហៅបានដែរណាវាមិនខុសអីទេវាមានខុសស្អីវាហ្នឹងប៉ុន្តែមានន័យថាម៉េចមានន័យថាម៉េចបកស្រាយថាម៉េចទៅអាវ៉ាអានាងអាចិត្តអាសុកអាសៅឧទាហរណ៍តើមានន័យថាម៉េចក៏បើអត់ខ្លឹមសារទៅតាមនោះដែរណាប៉ុន្តែបើសិនបើញោមដាក់ឈ្មោះកូនដែលមានអត្ថន័យកូននោះវានឹងចេះតែព្យាយាមធ្វើខ្លួនវាដូចនឹងខ្លឹមសារនោះទោះបានខ្លះមិនបានខ្លះវាចង់ហើយវាប្រកាន់ជាប់ថាវាជាមនុស្សប្រភេទហ្នឹងវាមិនមែនជាមនុស្សដែលផ្ទុយពីហ្នឹងឯងព្រោះម៉ែឪវាបានឲ្យអានឹងវាតាំងពីកណ្ដើមហើយវាចេះតែមានអារម្មណ៍ថាភូតទៅចុះភូតខ្លួនវាថាវាកើតមកដើម្បីចឹងសេរីវត្តអីចឹងណាឧទាហរណ៍សេរីវឌ្ឍនៈឈ្មោះណាហើយប្រុសផងណាដល់ពេលអញ្ចឹងអត្ថន័យនៃពាក្យថាសេរីវឌ្ឍនៈចង់និយាយថាជាមនុស្សដែលចម្រើនដោយសេរីសួស្តីអញ្ចឹងនៅពេលដែលវាទៅធ្វើរឿងមួយដែលអត់បានការវាមិនត្រូវនឹងអត្ថន័យហ្នឹងទេវាអត់សមទេតោះណាខ្ញុំដល់ពេលអញ្ចឹងក៏វាចេះតែព្យាយាមពុតខ្លួនវាទៅតាមអត្ថន័យនោះដែរអានេះអាត្មានិយាយពីប្រយោជន៍នៃការដាក់ឈ្មោះបើខ្ញុំមុននឹងដាក់ឈ្មោះកូនគួររកពាក្យណាមានន័យបន្តិចទី1ប្រុសផង ជាពាក្យបាលីកម្ចីខ្មែរឧបរោះអញ្ចឹងមកកុំដាក់ឈ្មោះខ្លាំងឈ្មោះជាមួយឆ្កែឆ្មាអាតូនីអញ្ចឹងណាអានឹងគេហៅឆ្កែទៅតែអញ្ចឹងខ្ញុំឃើញឆ្កែឆ្មាគេដាក់ឈ្មោះតែឆ្កែឆ្មាហើយគាត់មានឈ្មោះប្រទេសគេមានបានមកវាផងមានរូបថតមានកាតវាទៀតហើយយើងដាក់ឈ្មោះចង់ចង់នៅមនុស្សមួយខ្ញុំមើលប្រជាជនថៃឈ្មោះមួយណាក៏បាលីដែរប្រជាជនថៃវាលៃតែឈ្មោះហៅក្រៅឧទាហរណ៍អាត្មាលើកតួយ៉ាងដូចតាសុចចាស់តាសុចដែលយើងហៅតាសុចតាសុចអានោះមិនឈ្មោះលោកពិតទេយើងហៅតាសុចអីនោះឈ្មោះហៅក្រៅឈ្មោះនរិនថននរិនថនចង់ថាភាសាបើហៅខ្មែរថានរិនធរៈអ្នកត្រត្រង់នៅសេរីសួស្តីអញ្ចឹងអ្នកត្រត្រង់នៅភាពជាធំមួយឈ្មោះវាមានន័យណាកូនខ្មែរយើងពីដើមក៏ខ្ញុំដែរខ្ញុំខ្មែរយើងពីដើមក៏អញ្ចឹងដែរប៉ុន្តែមិននឹងបាត់ពីឆ្នាំណាមកទេបើញោមថាអាត្មាចេះតែកុំឲ្យថាអាត្មាចេះតែថាញោមមើលឈ្មោះដូនតាយើងដែលសល់មកជាឈ្មោះមេតបដោយឈ្មោះវិរិជាក៏ដោយមានឈ្មោះណាមកអត់មានអត្ថន័យទេអត់ទេញោមឈ្មោះរបស់គេសុទ្ធតែមានអត្ថន័យចឹងដែរអាត្មាលើកឧទាហរណ៍ដូចមេតបខ្មែរយើងឥឡូវសុំលើកមេតបមួយរូបថតនៅក្រោយមេតបខ្មែរយើងម្នាក់នោះគាត់ជាកូនរបស់ព្រះបាទជ័យវរ្ម័នទី7ឈ្មោះគាត់ស្រីស្រិនតកុមារស្រីស្រីនោះមិនមែនមនុស្សស្រីទេមកពាក្យថាសេរីណាបើយើងអានសេរីសិនស្រិនតកុមារតើវាមានន័យថាម៉េចទៅមានន័យថាជាមនុស្សដែលត្រត្រង់នៅភាពជាធំប្រសើររុងរឿងហើយពាក្យថាកុមារៈក្នុងទីហ្នឹងមិនមែនក្មេងលេងដីទេញោមមិនមែនកុមារកុមារាកុមារអត់ទេកុមារក្នុងទីហ្នឹងតំណាងឲ្យអ្នកដែលញ៉ាំងមហាជនហ្នឹងឲ្យឆ្អែតចោលដោយក្តីសុខភាសាបាលីកុមារៈហ្នឹងណាបើយើងនិយាយខ្មែរយើងកុមារកុមារហ្នឹងអ្នកសប្បាយអ្នកលេងណាប៉ុន្តែអត់ទេអត្ថន័យនៃពាក្យថាកុមាររបស់ឈ្មោះមេតបហ្នឹងចង់និយាយថាអ្នកដែលញ៉ាំងមហាជនហ្នឹងឲ្យតិចតិជុំព្រោះគាត់ជាបង្អែករបស់ជាតិកូនរបស់ស្ដេចកើតមកគ្រាន់តែឈ្មោះរបស់គាត់ហ្នឹងវាដូចជាធម៌មួយតម្រង់ទិសគាត់ថាគាត់ត្រូវតែចឹងមិនមែនជាមនុស្សអត់បានការមិនមែនជាមនុស្សដែលត្រូវធ្វើបាបមហាជនទេឈ្មោះរបស់អ្នកឯងដូចដើមឈើមួយដើមដែលត្រូវឲ្យវាលូកដល់គេចឹងណាគាត់ចាំមកអញ្ចឹងពីដួចមកមកអញ្ចឹងមកប្រឡូកមកប្រាប់ខ្លួនឯងថាអញ្ចឹងមកញោមសម័យបើកូនរបស់ញោមចេះប្រាប់ថាខ្លួនឯងយ៉ាងម៉េចតាំងពីតូចមកវានឹងពុតជីវិតវាទៅអញ្ចឹងហើយបើវាយល់ថាអញកើតមកជាបងឯងរបស់មាតុភូមិឧទាហរណ៍ឈ្មោះថាបិយរដ្ឋអីចឹងចាស់នរិនរដ្ឋអីចាស់ឧទាហរណ៍ណាដែលវាមានន័យថាអ្នកដែលជាបងឯងរបស់ជាតិអ្នកជាបងឯងរបស់សង្គមអីចឹងទោះបីវាធ្វើបានមិនបានអីក៏ដោយញោមប៉ុន្តែវាចេះតែប្រាប់ខ្លួនវាចឹងវាដូចជាខ្លួនវាហ្នឹងប្រកាន់ពួកថាវាជាមនុស្សល្អពីកំណើតមកវាមិនផ្ទុយអីពីនោះទេខ្ញុំយល់ទេអាត្មានិយាយអំពីប្រយោជន៍នៃការដាក់ឈ្មោះកុំដាក់ឲ្យតែបានកូនដាក់ឲ្យតែបានវាអត់បានការបើជ្រុលជាដាក់ឲ្យមានឈ្មោះខ្មែរដែលមានខ្លឹមសារបកស្រាយឈ្មោះព្រោះហើយមានខ្លឹមសារផងប្រជាជនថៃមួយណាក៏អញ្ចឹងដែរគេដាក់ឈ្មោះរបស់គេព្រោះណាគេមានក្បួននៃការដាក់ឬថាគេដាក់ខ្លួនឯងក៏ដោយមិនបាច់ទៅរកណាដាក់ឲ្យពួកគេដាក់មានអីយើងដាក់ឲ្យតែបានបានហ្នឹងស្អីអាត្មាអញ្ចឹងឈ្មោះចន្ទ្រាម៉ែដាក់អញ្ចឹងនឹងមានន័យថាម៉េចក៏មិនដឹងក៏មិនដឹងទៅបកស្រាយថាម៉េចដាក់មកហៅបានក៏ហៅទៅបើចេះគិតថាបើក្មេងបើបានដាក់ឈ្មោះឲ្យជាភាសាបាលីកម្ចីខ្មែរកម្ចីបាលីឬសំស្ក្រឹតឬបែបខ្មែរដែលមានខ្លឹមសារល្អហ្មងហើយប្រាប់ពីអត្ថន័យវាជាពិសេសនៅក្នុងថ្ងៃដាក់ឈ្មោះហ្នឹងប្រើរូបដូចជាកម្មវិធីមួយក្នុងការយកពុទ្ធសាសនាចូលទៅថ្ងៃដាក់ឈ្មោះកូននិមន្តលោកទៅម្លែងធម៌ហេតុអីបាទអាត្មាយករឿងហ្នឹងមកលើមកនិយាយឡាយញោមស្ដាប់វិញមានញោមគាត់អ្នកស្គាល់គ្នាគាត់ឲ្យអាត្មាដាក់ឈ្មោះឲ្យបាន2 3នាក់អីដែរហើយសង្ឃឹមថាមិនគាត់ត្រឹមតែសុំឈ្មោះទេថ្ងៃណាកូនរបស់គាត់កើតហ្នឹងប្រហែលជានិមន្តទៅឲ្យម្លែងធម៌ស្ដាប់ទៀតតែមើលថ្ងៃកូនគាត់កើតហ្នឹងណាថ្ងៃមុនម្ដងហើយញោមអ្នកគាត់ដាក់ម្ដាយពុករបស់គេហ្នឹងគេចង់បានឈ្មោះរបស់កូនគេហ្នឹងដែលភ្ជាប់ជាមួយនឹងម្ដាយគេផងឪពុកគេផងហើយកូនគេផង3នាក់គេដាក់ចូលគ្នាមកដាក់ឈ្មោះណារីរតណារីណាវីហ្នឹងជាឈ្មោះឪពុកម្ដាយគេរតឈ្មោះរបស់កូនគេភ្ជាប់គ្នាទាំង3នាក់ហើយអាត្មាបានបញ្យល់អំពីខ្លឹមសារនេះថាដាក់ឈ្មោះហ្នឹងថាវាតំណាងឲ្យក្តីស្រឡាញ់មនោចេតនាជ្រាលជ្រៅរវាងឪពុកម្ដាយណាព្រោះបើសិនបើកូននឹងធំឡើងវាដឹងឈ្មោះនេះរបស់វាវានឹងឃើញអំពីក្តីស្រឡាញ់ដែលឪពុកម្ដាយវាផ្ដល់ឲ្យធំធេងណាសូម្បីតែការដាក់ឈ្មោះក៏មិនឲ្យឈ្មោះក៏មិនចោលឈ្មោះខ្លួនឯងទៅដែរម្ដាយឪពុកយើងប្រាប់វាអញ្ចឹងម្ដាយឪពុកស្រឡាញ់ឯងណាមនោចេតនាឯងខ្លាំងណាសូម្បីតែឈ្មោះឯងហ្នឹងក៏ភ្ជាប់ដោយឈ្មោះរបស់គាត់ចូលមកដែរណាហើយយើងប្រាប់អំពីថាថ្ងៃដាក់ឈ្មោះនោះយើងបានធ្វើកិច្ចអីខ្លះនិមន្តលោកទៅសំដែងធម៌មិនខ្លះជួបចាស់ទុំយ៉ាងម៉េចខ្លះក្មេងម្នាក់ហ្នឹងវានឹងចាំរឿងនឹងទុកហើយវានឹងប្រាប់ខ្លួនវាថាវាជាមនុស្សដែលមានប្រយោជន៍ខ្លឹមសារទោះបីថាវាខំធ្វើទៅបានខ្លះមិនបានខ្លះក៏វាមិននៅក្នុងបែកខាងក្រក់ដែរ វាប្រាប់ខ្លួនវាតាំងពីកណ្ដាលថាវាជាមនុស្សដែលនៅប៉ែកខាងសវាអញ្ចឹងវាមានប្រយោជន៍នៃការដាក់ឈ្មោះអញ្ចឹងញោមយើងដាក់ឲ្យតែបានបានឈ្មោះដាក់ឲ្យតែបានបានឈ្មោះយើងនិយាយត្រង់មកវិញគេលោកញោមយល់ថាអាត្មានិយាយអីអាត្មាចង់និយាយថាការដាក់ឈ្មោះប្រសិនណាប្រសិនបើដាក់ឈ្មោះកូនគួរដាក់ឈ្មោះឲ្យព្រោះផងកុំកបត់ពេកហើយក៏កុំវែងឡាយដូចបន្ទាត់ពេកហើយឲ្យវាមានខ្លឹមសារបកស្រាយផងប្រយោជន៍នៃការដាក់ឈ្មោះនោះគឺវាធ្វើឲ្យមនុស្សនោះយល់ថាខ្លួនឯងជាមនុស្សបែបនោះហើយចេះតែពុតខ្លួនជាយាមធ្វើខ្លួនជាយាមប្រាប់ខ្លួនឯងបង្កើតអារម្មណ៍ដល់ខ្លួនឯងថាខ្លួនឯងគឺបែបនោះខ្ញុំអាត្មាលើកតួយ៉ាងដូចឈ្មោះទេវទត្តចាស់ខ្ញុំស្គាល់ណាទេវទត្តណាក៏ស្គាល់ដែរមានញោមណាដៃទនេទៅសេពាក្យទេវទត្តចូលនេះមើលចូលខមមិនណាទេវទត្តញោមដឹងថាទេវទត្តយ៉ាងម៉េចអត់ប្រវត្តិគាត់ញោមមកពីបុរាណណាសម័យព្រះណាមនុស្សគេមានទម្លាប់ថាបើគេចង់បានកូនហ្នឹងគេតែងតែបន់ស្រន់ទេវតាបន់ស្រន់ប្រអិនមិនដឹងថាទេវតាមុខល្មិចប្រអិនមុខល្មិចមិនដឹងទេប៉ុន្តែមនុស្សពីមុនគេចង់បានកូនគេទៅបន់ស្រន់ទេវតាខ្លះទៅបន់ស្រន់ប្រអិនខ្លះទៅសាពះដើមឈើខ្លះនៅពេលដែលគេបានកូនណាមិនមែនបានដោយសារទេវតាអីប្រអិនហ្នឹងគេឲ្យទេបានដោយសារគាត់នៅមួយគ្នាហេតុបច្ច័យនៃសត្វវិកើតទេប៉ុន្តែអារម្មណ៍ប្រាប់ថាទេវតាអ្នកប្រទានកូនឲ្យគាត់គាត់យល់ថាកូនគាត់ទេវតាឲ្យណាមិនមែនមនុស្សមកពីទៀតទេណាពួកអញសងថ្ងៃមុនណាយល់អញ្ចឹងកាត់យល់ខ្លួនឯងណាដល់ពេលអញ្ចឹងពាក្យថាទេវទត្តតហ្នឹងមានន័យថាបុត្រដែលទេវតាហ្នឹងអ្នកឲ្យបុត្រដែលប្រអិនហ្នឹងអ្នកឲ្យអិនទត្តទេវទត្តព្រហ្មទត្តដែលលើពាក្យហ្នឹងដែរខ្ញុំបើខ្ញុំជាពុទ្ធសាសនិកសិក្សាពុទ្ធសាសនាខ្លះហើយជាលឺទេវទត្តអិនទត្តព្រហ្មទត្តសម្បីឈ្មោះស្ដេចរបស់យើងហ្នឹងបរមងាររបស់ព្រះអង្គហ្នឹងក៏មានពាក្យថាអិនទត្តនៅក្នុងដែរអិនទត្តព្រហ្មទត្តទេវទត្តញោមដឹងហេតុអីបានជាគេដាក់ឈ្មោះទេវទត្តអញ្ចឹងមនុស្សសម័យមុននិយមដាក់ឈ្មោះកូនទេវទត្តបំផុតប្រែថាកូនដែលទេវតាផ្ដល់ឲ្យកូនអញទេវតាផ្ដល់ឲ្យទេវទត្តកូនទេវទត្តកូនណានាកូននិយមដាក់ឈ្មោះទេវទត្តដែរណាប៉ុន្តែពេលក្រោយមកហ្នឹងមានជនម្នាក់ដែលឈ្មោះទេវទត្តហ្នឹងគាត់មានគេឈ្មោះអាក្រក់ទេវទត្តក្នុងពុទ្ធសាសនាយើងនោះគាត់បន្ទុះសារាយនឹងពុទ្ធគាត់បន្ទុះសារាយនឹងវិខុសង្ឃគាត់បន្ទុះសារាយនឹងបរិស័ទដល់ពេលអញ្ចឹងចាប់តាំងពីមានគេឈ្មោះអាក្រក់នឹងមកពាក្យថាទេវទត្តណាក៏ស្អប់ដែរលែងប្រើពាក្យនោះតាំងពីនំមកលែងមានណាប្រើពាក្យនោះព្រោះជាប់ឈ្មោះអាក្រក់លែងមានណាមួយស្រឡាញ់ពាក្យថាទេវទត្តប៉ុន្តែដើមទេវទត្តនិយមណាខ្ញុំមើលព្រះរាជានៅក្នុងពុទ្ធសាសនាបើញោមអានណាក្នុងសម័យនោះឯងព្រះរាជាព្រះបាទព្រហ្មទត្តឃើញទេនៅក្រុងពិរិណសីបើមិនចង់ទេព្រះបាទឥន្ទទត្តបើមិនចង់ទេដាក់ឈ្មោះក្រុងប្រងឥន្ទបុរីឥន្ទទត្តបុរីឃើញទេឥន្ទទត្តបុរីគឺនគរដែលមានទេវតាអ្នកជ្រោមជ្រែងក្នុងការសាងអីចឹងទៅមិនមែនទាំងឯងបើមិនចង់ព្រះបាទព្រហ្មទត្តនគរឥន្ទទត្តទេវទត្តគេនិយមណាស់ឲ្យតែព្រះរាជាគេកើតមកគេហៅព្រហ្មទត្តដែរទោះបីថាព្រះរាជានឹងមានឈ្មោះក្រោយខ្នងជាស្អីក៏ដោយតែអ្នកស្រុកនិយមថាព្រះរាជាយើងឈ្មោះព្រហ្មទត្តជាឈ្មោះរួមមួយព្រោះហេតុអីព្រោះយល់ថាព្រះរាជាយើងគឺទេវតាអ្នកផ្ដល់ឲ្យតោះនេះញោមដូចពាក្យថាទេវទត្តដែលបានលើកឡើងហ្នឹងណាក៏និយមដាក់ដែរពីមុនតែដល់ពេលទេវទត្តគេឈ្មោះអាក្រក់ក៏លែងមានណាដាក់ទៅខ្លាចរហូតលែងដាក់ឈ្មោះទេវទត្តឲ្យកូនទៅអញ្ចឹងណានេះអាត្មានិយាយអំពីប្រយោជន៍នៃការដាក់ឈ្មោះបើសិនបើញោមដាក់ឈ្មោះកូនឲ្យមានខ្លឹមសារហើយចេះតែប្រាប់វាទៅថាកូនឯងមានអីបែបនេះណាជាមនុស្សបែបនេះញោមខ្សឹបវាពីតូចទៅយ៉ងទៅទោះបីថាទុកថាភូតឬក៏មែនក៏ដោយមនុស្សគឺកូនរបស់ញោមវាចេះតែពុតខ្លួនវាទៅអញ្ចឹងតោះនេះញោមកុំដាក់ឈ្មោះកូនឲ្យតែបានជ្រុលជាដាក់ដូនតាយើងវាដើមក៏ដាក់ឈ្មោះមានន័យដែរស្រីស្រិនតកុមារអញ្ចឹងណាយើងមិនទៅវែងឡាយចឹងទេយើងខ្លីៗទៅដូចព្រះរាជារបស់យើងហ្នឹងញោមមើលឈ្មោះមួយសូរយវរម័នយសោវរម័នអីចឹងទៅជ័យវរម័នសូរយវរម័នមានន័យថាម៉េចទៅយសោវរម័នអ្នកមានភាពរុងរឿងស្មើនឹងព្រះសូរិយាសូរិយវរម័នហ្នឹងហើយព្រះអង្គអស្ចារ្យចឹងមែនឬសមដែរព្រះអង្គអ្នកធ្វើអង្គរវត្តហ្នឹងមានតូចណាយសោវរម័ននេះក៏មិនណយដែរក៏មិនធម្មតាដែរយសោវរម័នហ្នឹងជ័យវរម័ននេះក៏តកូលនេះក៏មិនធម្មតាដែរតកូលដែលរំដោះទឹកដីយើងឲ្យឯករាជ្យមុនគេគឺជ័យវរម័នហើយជ័យវរម័នទី2ហ្នឹង ការដើមឡើយហ្នឹងយើងមិនទាត់គុំជានគរធំដុំអីបាននៅក្រោមការគ្រប់គ្រងរបស់ចម្ប៉ាជ័យវរ្ម័នទី2នេះហើយព្រះអង្គជាអ្នករៀនសូត្រប្រវត្តិរបស់ព្រះអង្គព្រះអង្គហ្នឹងបកកែរៀនបកកែរៀនបកកែសង្កេតមិនមែនក្រាបលូនក្រាបលូនទេព្រះអង្គអត់ចេះក្រាបលូនទេបកកែរៀនបកកែសង្កេតហើយព្រះអង្គសិក្សាសិល្បៈវិទ្យាច្រើនចេះចម្បាំងចេះយុទ្ធសាស្ត្របកកែភូមិសាស្ត្របកកែមើលទឹកដីហ្នឹងគឺសុទ្ធតែសមត្ថភាពព្រះអង្គក៏រំដោះនគរខ្មែរបានហើយខ្មែរចាប់ដើមរុងរឿងពីនោះមកឃើញទេអញ្ចឹងគួរដាក់ឈ្មោះកូនឲ្យល្អល្អខ្ញុំកុំដាក់ឈ្មោះកូនឲ្យតែបានបានដាក់ឲ្យវាមានន័យខ្លឹមសារហើយបើសិនបើអាចអាត្មានិយាយនឹងអត់មានបានទៅបង្អោនឲ្យទីផលប្រយោជន៍ឲ្យធ្លាក់ទៅនរណាទេចង់និយាយថាបើសិនជាអាចរៀនសូត្រតាមពុទ្ធសាសនាពីមុនការនិមន្តលោកទៅសម្ដែងធម្មទេសនាមិនចាំបាច់ប្រារព្ធកិច្ចធំទេត្រឹមតែដេកសពមិនល្អក៏និមន្តលោកទៅសម្ដែងធម៌ត្រឹមតែចង់បានបុត្រក៏និមន្តលោកទៅសម្ដែងធម៌ពេលដែលតាំងកគ្រាន់តែចាញ់កក៏និមន្តលោកទៅសម្ដែងធម៌កូនកើតប្រារព្ធកម្មវិធីកូនកើតហ្នឹងគ្មានកម្មវិធីទេនិមន្តលោកសម្ដែងធម៌ថ្ងៃដាក់ឈ្មោះកូននិមន្តលោកសម្ដែងធម៌ចោះកវលកូននិមន្តលោកសម្ដែងធម៌ហើយយើងថាសម័យថាគូកណៅទេចុះដល់ពេលការកូនក៏ចង់ឡើងផ្ទះក៏ចង់សាងការដ្ឋានថ្មីក៏ចង់ឆ្លងជោគជ័យមួយក៏ចង់មែនទេស្អីក៏ភ្ជាប់ដោយការសម្ដែងធម៌ទៅជាមួយដែរពួកការសម្ដែងធម៌វាមិនមែនមានចំពោះតែពេលកម្មវិធីទេអ្នកស្រុកភូមិអាត្មាភូមិដូងតែតើមានអ្នកស្លាប់មិនបានទៅសម្ដែងធម៌ឲ្យស្ដាប់ពួកជាប្រុសក្តីមិនដឹងសម្ដែងធម៌ព្រោះហេតុអីព្រោះគ្មានអីប្រារព្ធផងអញ្ចឹងវាចាំមើលខ្លែងស្រាមើលខ្លែងស្រាស្រែកច្រើនអើจะបានសម្ដែងធម៌ទេដល់មានអ្នកទៅហើយបានសម្ដែងធម៌មករោងទៅកន្លះម៉ោងហ្នឹងនិយាយពីអីឥឡូវបណ្ដឹងទៅចោះខ្ញុំអាត្មាយុគដែរឲ្យអាត្មាចែកលេខរឿងនឹងបន្តិចទេហើយជាការលើកទឹកចិត្តញោមឯងថាគួរតែធ្វើអញ្ចឹងណាហើយគួរតែដាក់ឈ្មោះកូនឲ្យទៅនៅបន្តិចរកលោកដាក់ឈ្មោះឲ្យក៏បានសារជាប់បាលីសារជាប់ពុទ្ធសាសនាចូលទៅដាក់ឲ្យមានន័យសារជាប់ឈ្មោះរបស់ជាតិអីចឹងទៅចូលទៅណាបែបនឹងល្អអ្នកណាដាក់ឈ្មោះហួសហើយក៏ហួសទៅដូចស្មាអញ្ចឹងហួសឲ្យឈ្មោះអ្នកអត់ទាន់បាក់ឈ្មោះឲ្យកូនទេដាក់ឈ្មោះកូនឲ្យល្អល្អបន្តិចហើយប្រាប់វាឲ្យវាមានកតិដំណើរជីវិតវាទៅបែបនោះទៅតាមអត្ថន័យឈ្មោះឥឡូវចេះញោមអាចសួរនាំបានអាត្មាអាចនឹងធ្វើការបញ្យល់បើសិនបើការសួរនឹងសំតំណងសំពេលវេលាញោមត្រូវការសួរអីទេឆែកមើលការសួរទេ